បងប្អូនឥឡូវខ្ញុំមកនិយាយបន្តិចតែសារខ្ញុំឃើញរឿងប្រពន្ធសពីនីគេដល់ភាពបញ្ចប់ដល់គ្នាអញ្ចឹងបងប្អូនអរគ្នាសាកទាយមើលថានៅក្នុងភាពបន្តតើជីវិតរបស់លីសានឹងទៅជាយ៉ាងណាចាតើសាក់ជួយលីសាតអត់ព្រោះពេលហ្នឹងគឺលីសាបានបញ្ចប់ជីវិតខ្លួនឯងអញ្ចឹងទៅប៉ុន្តែពេលហ្នឹងគឺសាក់បានឃើញអញ្ចឹងណាប៉ុន្តែដឹងថាតើគាត់ជួយលីសាតពេលចឹងអ្នកទាំងអស់គ្នាកុំភ្លេចទស្សនាទាំងអស់គ្នាតាមរយៈ channel YouTube ផ្លូវការរបស់ Neo Film ចាហើយចឹងអ្នកទាំងអស់គ្នាកុំភ្លេចទៅមើល comment នៅក្នុង Facebook ផងណាព្រោះអីអ្នក comment ល្អល្អមើលខ្លាំងមែនតើអ្នកគ្នាអ្នកខ្លះ comment ថាសូមផ្ញើទេកភ្លៀងអ្នកជិតខាងបកាចាក់រុកហ្នឹងពីបដៃចឹងទៅអ្នកខ្លះ comment ថាតើបងសាក់ហ្នឹងគាត់ទទួលយកលីសាវិញអត់បើសិនជាលីសាសូមត្រូវគ្នាជាមួយគាត់វិញចឹងទៅហើយអ្នកខ្លះនៅតែកាន់តួប្រុសរបស់យើងសានណោះទៅទៅបានមកសម្ដែងបានដល់មួយភាគសោះចុងក្រោយអស់ចិត្តតែត្រូវសម្ដែងមកទៅហើយអ្នកគ្នាហើយអ្នកទាំងគ្នាចាំមើលមើលថាតើចុងក្រោយលីសានឹងជួបរឿងអ្វីតើអ្នកមួយអ្នកគ្នាលីសាក៏មានពាក់ព័ន្ធជាមួយនឹងការសម្លាប់មនុស្សដែរអញ្ចឹងតើចុងក្រោយលីសានឹងទៅជាយ៉ាងណាអ្នកគ្នាកុំភ្លេចទស្សនាទាំងអស់គ្នាអឺចំពោះបងសាក់វិញគាត់ដាក់សំណួរថាតើគាត់ត្រូវទទួលយកលីសាវិញអត់អញ្ចឹងអ្នកទាំងអស់គ្នាហើយខ្ញុំឆ្ងល់ដែរហេតុអីបានជាសុកសុកលីសាបែរជាវិលមករកបងសាក់វិញអញ្ចឹងណាអ្នកគ្នាព្រោះអ្នកទាំងអស់គ្នាសម្រាប់ភាពបន្ទាប់ហ្នឹងអ្នកទាំងអស់គ្នាកុំភ្លេចទស្សនាទាំងអស់គ្នាអញ្ចឹងបើអ្នកគ្នាចង់ទស្សនាក្នុង page គឺទស្សនានៅក្នុង page ផ្លូវការរបស់ Neo Film ហើយបើអ្នកគ្នាចង់ទស្សនាក្នុង YouTube គឺនៅក្នុង YouTube របស់ Neo Film ដូចគ្នា។